នៅក្នុងមន្ទីរព្យាបាលធ្មេញ IMI យើងផ្ដោតទៅលើឯកទេស6សំខាន់សំខាន់នៅក្នុងមន្ទីរព្យាបាលធ្មេញ IMI យើងផ្ដោតទៅលើឯកទេស6សំខាន់សំខាន់ទី1គឺការពត់ធ្មេញគេហៅថា orthodontic ជាទូទៅការពត់ធ្មេញគឺយើងផ្ដោតទៅលើសម្រស់និងសុខភាពក្នុងករណីដែលធ្មេញរបស់គាត់មានភាពចន្លោះប្រហោងឬក៏ជាពិសជាពើសឬក៏ទម្រង់មុខគាត់អត់ symmetry ដែលការពត់ធ្មេញនេះមានពីរប្រភេទទី1គឺ brace មានន័យថាការ control ដោយគ្រូពេទ្យទី2គឺការពត់ធ្មេញដោយប្រើ clear aligner នេះគឺជាការ control ដោយអ្នកជំងឺខ្លួនឯងផ្ទាល់ហើយអ្វីដែលកាន់តែពិសេសជាងនោះទៅទៀតនោះគឺ IMI មានប្រើបច្ចេកវិទ្យាទំនើបទំនើបដូចជាម៉ាស៊ីន intraoral scanner 3D 5D និង face scan ដើម្បីឲ្យបងប្អូនឃើញលទ្ធផលមុនការព្យាបាល។